គិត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 ទៅថាអ្នកដតីហ្នឹងមិនឲ្យតម្លៃយើងគ្រាន់តែគិតប៉ុណ្ណឹងយើងកើតទុកបាត់ហើយភរិយាមិនឲ្យតម្លៃយើងជាប្តីហ្នឹងឯងចឹងហើយស្វាមីអត់ឲ្យតម្លៃយើងជាប្រពន្ធគ្រាន់តែប៉ុណ្ណឹងយើងត្រូវកើតទុកហ៎មុខហ្នឹងស្មើស្មើសពប់សពូនណាមិននិយាយមិនស្ដីហ្នឹងហើយមានប្រតិកម្មទៅក្នុងរឿងហ្នឹងអញ្ចឹងទៅអញ្ចឹងអាហ្នឹងត្រូវកើតទុកកើតទុកខ្លួនឯងហ្នឹងមិនមិនព្រមមិនល្មមទេដល់ទៅពេលអាកើតទុកហ្នឹងវាជាទោសៈមូលចិត្តខាងក្នុងហ្នឹងទេគឺចង់ឲ្យអ្នកដតីដឹងចង់ឲ្យអ្នកដតីលំបាកចង់ឲ្យអ្នកដតីហ្នឹងកើតទុកទៅផងដែរអាហ្នឹងគឺក្នុងគំនិតបៀតបៀនណាហ្នឹងណាវាមិនមែនបៀតបៀនដល់ទៅវាយតបអីក៏ដោយប៉ុណ្ណឹងដែលយើងគិតថាឲ្យអ្នកដតីលំបាកអ្នកដតីកើតទុកជាមួយយើងដែរនេះអាហ្នឹងគឺជាគំនិតបៀតបៀនហើយចឹងអាហ្នឹងឲ្យយើងបានយល់ឲ្យឃើញថាសេចក្តីទុកវាកើតឡើងអញ្ចឹងប៉ុន្តែដំណោះដោះស្រាយក៏ណារឿងដដែលទេអត់មានចាំបាច់កែរឿងអីទេចឹងរឿងដដែលក៏ប៉ុន្តែយើងកែផ្លូវចិត្តយើងបើអ្នកដតីមិនបានឲ្យតម្លៃយើងទេក៏វាជាការពិតនៃជីវិតវាសិតតែមានហេតុផលណាវាអត់មានអ្វីអ្វីកើតឡើងឯងឯងឬក៏យើងត្រូវបន្ទោសដាក់កំហុសទៅលើអ្នកដតីអីចឹងទេវាសិតតែមានសេចក្តីពិតសម្រាប់ជីវិតរបស់យើងវិបាកាធម្មាពួកធัวជាវិបាកណានឹងឯងមិនយើងចេះតែមានកុសលវិបាកបណិតបណិតល្អល្អទៅទេពេលខ្លះកុសលវិបាកផលបុណ្យហ្នឹងវាធ្លាក់ចុះមកពេលខ្លះវាដូរទៅជាអកុសលវិបាកក្នុងប្រវត្តិកាលវាមានអញ្ចឹងមើលទៅបាបពិមពិសាដល់ទៅថ្នាក់កូនប្រហារជីវិតផងធំដុំដល់ប៉ុណ្ណឹងរឿងជីវិតហ្នឹងវាអញ្ចឹងក៏ប៉ុន្តែយើងអាចដូចជាថាដំណោះដោះស្រាយរឿងដែលអ្នកដតីមិនបានឲ្យតម្លៃយើងមិនក៏យើងមិនឲ្យតម្លៃខ្លួនឯងទៅនឹងឯងដែលយើងអាចឲ្យតម្លៃខ្លួនឯងបានឲ្យយ៉ាងម៉េចគឺគុណធម៌គុណធម៌នឹងឯងតែដែលឲ្យតម្លៃនៃជីវិតរបស់យើងឃើញទេគុណធម៌ណានឹងឯងដែលដូចជារឿងដែលនាំឲ្យយើងកើតទុក្ខផ្សេងផ្សេងទៀតដូចជាយើងឲ្យតម្លៃមុខមាត់អាហ្នឹងវាតេតួងនឹងកិលេសតេតួងនឹងរឿងការប្រកាន់ខ្លួនយើងដោយទិដ្ឋិដោយមានះប្រៀបផ្ទឹមគឺថាកើតទុកងាយងាយចឹងនឹងឯងបើយើងឲ្យតម្លៃនៃជីវិតត្រឹមតែមុខមាត់អីហ្នឹងណាហ្នឹងអាមុខមាត់មែនទែនហើយអាមុខមាត់កត្តិយសនោះអាហ្នឹងឯងជាប់ជំពាក់ទៅសម្បើមណាស់នាំឲ្យយើងកើតទុកនៅពេលដែលអ្នកដតីមិនដឹងមុខមាត់យើងហ្នឹងនឹងឯងចឹងហ្នឹងយើងនិយាយប៉ុណ្ណឹងយើងស្ដាប់បានហើយហ្នឹងយើងអាចស្អប់យើងអាចខឹងយើងអាចឆ្លោះយើងអាចកនុំគុំគួនទៅក៏បានដែរដែលអ្នកដតីមិនឲ្យមុខមាត់យើងមិនទុកមុខមាត់ឬក៏មិនស្គាល់មិនគោរពមិនលើកតម្កើងអីឲ្យស័កសមនឹងបំណងប្រាថ្នារបស់យើងគឺនឹងវាសន្សំក្នុងចិត្តសន្តានទៅវាជាប់ជំពាក់បន្តិចម្ដងតិចម្ដងតិចម្ដងបើយើងនិយាយពីសកាយទិដ្ឋិលំបាកស្ដាប់និយាយពីមុខមាត់ហ្នឹងក៏យើងងាយស្ដាប់ហើយវាចេញពីសកាយទិដ្ឋិហ្នឹងទៅចឹងដែលប្រកម្មខណ្ឌ5ថាជាខ្លួនយើងហ្នឹងណាបានវាទៅជាមុខយើងមាត់យើងកិត្តិយសយើងអីអីរបស់យើងមកសម្បើមទៅហ្នឹងហ្នឹងឯងចឹងគួរជាទេវតាហិរិអោតបៈសទ្ធាសិលសតៈចាគៈបញ្ញាធ្វើទេវតាជួយខ្លួនយើងមិនបាច់ចាំដាក់ជែកណាំវ៉ាឲ្យទេវតាមកខ្សែផ្សោយអីទេអានឹងរឿងមហាសង្គ្រាមទេទេវតាឯណាមកសោយអាហារស្រុកមនុស្សយើងនេះអត់ទេអានឹងវាជារឿងយើងគ្រាន់តែរំលឹកនឹកដល់ទេវតាឲ្យយើងចេះនឹកថាតើស្អីជាគុណធម៌នាំឲ្យទៅកើតទេវតាយើងត្រូវនឹកអញ្ចឹង1សទ្ធា2សិល3សតៈការស្ដាប់ធម៌នេះ4ចាគៈឲ្យទាន5បញ្ញា6ហិរិ7អោតបៈនេះឯងទេវតា7អង្គកូនកបិលមហាព្រំហ្នឹងហ្នឹងឯងហើយកបិលមហាព្រំហ្នឹងគឺអីកបិលមហាព្រំមុខ4ហ្នឹងមានព្រំឯណាដែលចេះអស់ជីវិតទៅនៅក្បាលនៅអីមិនដែលមានទេព្រំឧបបារិកកំណើតតែកាលណាចុតិគឺរលាយបាត់រូបហ្មងទៀតប៉ុន្តែនេះគឺតំណាងគុណមេដាបិតាមេត្តាករណាមុទិតាឧបេក្ខាដែលយើងជាកូនទេវតាហ្នឹងដង្ហែគុណហ្នឹងព័ទ្ធជុំវិញភ្នំព្រះសម័យហ្នឹងគុណ គុណគុណមេដាបិតាហ្នឹងគឺថាជាគុណធំណាធំដូចភ្នំព្រះសម័យអញ្ចឹងណាហ្នឹងឯងភ្នំព្រះសម័យត្រួតត្រឹមឋានត្រៃត្រឹងទេប៉ុន្តែគុណមេដាបិតាត្រួតឋានព្រំមេត្តាករុណាមុទិតាឧបេក្ខាយើងធ្វើជាកូនទេវតាហ្នឹងឯងកូនទេវតាគឺយើងមានធัว7ហ្នឹងឯងហៅទេវធัวមើលចុះក្នុងពួកធัวព្រះអង្គសម្ដែងទេវធัวហ្នឹងគឺថាសទ្ធាសិលសតៈចាគៈបញ្ញាហ្នឹងគឺនៅក្នុងទេវតានុសតិហើយនឹកឃើញធัวទាំង5ហ្នឹងមនុស្សយើងហ្នឹងឯងគឺជាមនុស្សទេវោហើយថែមហិរិអោតបសម្បណ្ណាសុខធម្មសម័យតាសន្តោសពរសាលោកេទេវធម្មាទេវជរេហិរិអោតបៈហ្នឹងជាទេវធัวទៀតហើយអញ្ចឹងគឺយើងធ្វើជាទេវតាជួយខ្លួនយើងបានណាបើយើងមិនជាទេវតាទេទេវតាមកជួយយើងឲ្យរួចពីបាបឲ្យរួចពីនរកឲ្យរួចពីសភាវៈអាក្រក់យ៉ាងម៉េចបានទៅតែយើងជាទេវតាបានជួយយើងខ្លួនឯងឲ្យរួចពីបាបជាទីពឹងនៃខ្លួនឯងអញ្ចឹងទៅយើងនឹកឃើញដល់សេចក្តីល្អដែលយើងមានហ្នឹងយើងសប្បាយចិត្តហើយនេះឯងគឺជាសុភមង្គលដែលបងប្អូនកូនចៅរស់នៅត្រូវស្វែងរកសេចក្តីសុខតាមផ្លូវចិត្តឲ្យច្រើនឡើងច្រើនឡើងព្រោះយើងដឹងហើយរឿងរបស់ខាងក្រៅហ្នឹងគឺมันអាចមកដោះស្រាយសេចក្តីទុក្ខផ្លូវចិត្តបានទេនឹងឯងមានព្រេពូកខ្នល់ខ្នើយ10000ដុល្លារថ្លៃថ្លៃណាស់ប៉ុន្តែសារ៉ានអត់លក់បើឪវាអត់ចូលផ្ទះហើយចឹងអីចឹងទៅហ្នឹងឯងហើយជ្រុំបាយចានហ្នឹងស្រក់ទឹកភ្នែកតក់តក់ទូរស័ព្ទទៅថាម៉ែឯងនាំកូនចៅញ៉ាំមុនទៅខ្ញុំជាប់អីនេះឯណោះអីចឹងទៅហើយវាមិនងាយដែលបានបាយជុំគ្នាទេហនតិចតិចទេណាគ្រាន់តែថាមើលមើលហើយថាអត់លុយថាលុយរាប់លានប៉ុន្តែនៅយំបានមើលមើលមានយកលុយមកដោះស្រាយរួចឯណាហ្នឹងឯងដល់តែមែនទែនទៅបោកក្បាលភីងភីងនៅនឹងផ្ទះ1លានដុល្លារនឹងឯងចឹងម៉ាស៊ីនតិចក៏អត់តិចមើលមើលអាហ្នឹងគ្រាន់តែឧទាហរណ៍បងប្អូនកូនចៅស្ដាប់ប៉ុណ្ណឹងទៅបានហើយយើងឆ្នៃទៅគ្រប់រឿងទាំងអស់ទៅបានសេចក្តីថារបស់ទាំងអស់มันអាចមកជួយកម្ចាត់បងអាភាពក្តៅចិត្តរបស់យើងបានទេបានតែថាបើកម៉ាស៊ីនតិចវាល្ងាមែនតិចមែនរូបកាយប៉ុន្តែចិត្តក្តៅតលដែលមានពធัวជាម៉ាស៊ីនតិចនឹងឯងកុំភ្លេចណាម៉ាស៊ីនតិចផ្លូវចិត្តណានឹងឯងគឺសទ្ធាដែលនាំឲ្យយើងបំពេញគ្រប់សេចក្តីល្អយើងក្រមែនប៉ុន្តែយើងមិនក្រប៉ុនទេក្រតែប្រាក់ទេតែយើងមិនក្រទឹកចិត្តទេកិច្ចការងារភូមិផងរបងជាមួយយើងមកជួយសពគ្រប់ទាំងអស់ជួយមានការអីអាសន្នអន់ក្រទៅពេទ្យទាំងយប់ក៏ទៅដែរអានេះឯងគេហៅទឹកចិត្តនឹងឯងយើងក្រតែប្រាក់ប៉ុន្តែយើងមិនក្រទឹកចិត្តទេផ្ទះយើងតូចមែនប៉ុន្តែចិត្តយើងធំទលំទលាយដោយមេត្តាករុណារូបយើងមិនសូវស្អាតទេតែចិត្តយើងស្អាតចឹងទៅណានឹងឯងហើយយើងក៏មិនសូវប្រកែនិយាយធัวអីទៅប្រមាណមែនប៉ុន្តែឲ្យតែប្រកែប្រតិបត្តិប្រកែធ្វើតាមជាមនុស្សដែលធัวវិន័យទូមានព្រានបដៅបាននឹងប៉ុណ្ណឹងចុះ។